មួយប្រហែលថ្ងៃហ្នឹងចេះតែឆ្ងល់អស់មិនផុតអស់អត់ផុតហ្មងឃើញរឿងបញ្ហាកន្លងហើយហ្នឹងគឺរឿងអឺផ្ទុះមុនគេគឺរឿងអ្នកកសែតខាងធនធានទឹកដល់ពេលក្រោយមកនេះអស់មិនផុតទេថ្ងៃនេះគឺរឿងបញ្ហាខ្សាច់ថ្មហើយនឹងកែបក្នុងដងចេះតែឆ្ងល់ថាហេតុអីនៅក្នុងខែចុងខែ6និងដើមខែ7ហ្នឹងគឺថ្នាក់ដឹកនាំមួយចំនួនគាត់និយាយមកគាត់ថាយើងគាត់ថាគាត់ត្រូវខ្ញុំក៏អត់ដឹងដែរព្រោះខ្ញុំរះដែរខ្ញុំអត់ចេះអីខ្ញុំអត់ដឹងអីទេហើយតែឃើញចេះឆ្ងល់ឃើញអឺអាដាមមួយចំនួនគាត់លើកឡើងមកហើយរះស្រែកអញ្ចឹងទៅអាហ្នឹងវាមិនដឹងថាម៉េចថាម៉ាទេខ្ញុំចេះឆ្ងល់ហ่าចេះឆ្ងល់ហើយម្យ៉ាងទៀតរាល់ថ្ងៃហើយអស់អត់ម្លងទេចាំមើលមើលបែកខ្ទិះនោះបែកខ្ទិះហើយបែកខ្ទិះហើយចាំមើលចេញបកស្រាយអាការចេញបកស្រាយហ្នឹងកាន់តែរុញទៅទៀតរុញឲ្យទៅកើតទៅវែងឆ្ងាយចឹងទេបាក់បាក់ហើយគាត់សិទ្ធអ្នកសិទ្ធបណ្ឌិតណាយើងស្ដាប់គាត់ទៅព្រោះគាត់សិទ្ធបណ្ឌិតគាត់និយាយមិនខុសទេប៉ុន្តែគាត់ថាយើងក៏មិនដែលធ្លាប់រឿងបញ្ហាខ្សាច់គ្រោះខ្សាច់ថ្មស៊ីទេអាហ្នឹងចឹងបានថាបាហើយតែផឹបផឹបផុសហើយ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 លឿងចេះលឿងចុះហើយដល់ដំណាក់កាលនេះខ្ញុំមើលឃើញភាកច្រើននៅក្នុងហ្នឹងគឺគេហ៊ានជេរស្រស់ស្រស់ហ្មងហ៊ានជេរស្រស់ស្រស់ដល់ hack account ទៅសក្តាបឯងគ្នាឯងឯហ្នឹងហ្នឹងហើយចឹងទេបងប្រយ័ត្នប៉ុន្តែនេះការខុសឆ្គងរបស់គាត់គាត់នឹកថានិយាយទៅវាមិនខុសណែនិយាយទៅវាមិនខុសដល់អ្នកយកមកវិភាគអ្នកខ្លះវិភាគចេះអ្នកខ្លះវិភាគចុះបាចឹងទេខ្ញុំអត់ហ៊ានវិភាគអីទេគ្រាន់ថាវាឆ្ងល់ប៉ុន្តែកម្ពុជាគេថាអឺអញ្ចឹងមិនចម្លែកទេណែមិនចម្លែកទេអញ្ចឹងគេថាខ្មែរធ្វើបានស្អីក៏ធ្វើបានអញ្ចឹងទេមិនចម្លែកទេគាត់និយាយមកអញ្ចឹងទេចេះនាំនេះស្ដាប់ប៉ុន្តែវាពិបាករះគាត់ឆ្ងល់ហ្នឹងពាក្យថាឆ្ងល់ហ្នឹងហើយដល់ពេលនិយាយអញ្ចឹងទៅគេឆ្ងល់គ្រប់គ្នាដល់ពេលអញ្ចឹងគេនិយាយចេះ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 ទៅខ្ញុំពេលខ្លះខ្ញុំចូលលួចមើលខមមិននេះចូលមើលខមមិននេះហើយអ្នកដែលផុសហើយចូលមើលខមមិនផងឲ្យកូនចៅមើលខមមិនផងតបខមមិនគេខ្លះទៅណាហើយឬមួយក៏កូនចៅនៅរុញស្ក្លូបញ្ចូលឡានដែរហើយយ៉ាងណាអាហ្នឹងយើងពិបាកដែរក្នុងករណីហ្នឹងហើយណាណីទេបងប្អូនកូនក្មួយហើយបាក់ដែរក្នុងករណីនេះយើងគិតថាសង្គមយើងហើយវាមានអ្នកខ្លះនិយាយទៅវាត្រូវខ្លះទៅវាចាក់ប្រធានបែកតណានិយាយចាក់ប្រធានទៅគេអូសទៅសើចប្រហែលថ្ងៃនេះរឿងការ AI AI គេចេះឆាតមកសួរខ្ញុំរឿងបញ្ហាចែមតាចែមសុកមកជួបថ្នាក់ដឹកនាំអីហើយនៅឥឡូវចែមសុកនៅតាណាខ្ញុំថាខ្ញុំមិនដឹងព្រោះខ្ញុំអត់បានតាមដាននៅរឿងចែមសុកប៉ុន្តែគ្រាន់តែឃើញចែមសុកគាត់នៅផឹកកាហ្វេជាមួយអាចារ្យធំនគររាជនៅសៀមរាបខ្ញុំថាទៅសួរអាចារ្យធំទៅដឹងហើយតាចែមសុកមកពីអង្កាលអីអង្កាលហ្នឹងសួរតាចែមសុកទៅហើយសួរស្រីនីទៅឃើញឌុបស្រីនីអីបងប្អូនកូនក្មួយអនាគតទៅមុខអារឿងបញ្ហាបច្ចេកវិទ្យាទំនើបនៃរឿងបញ្ហាប្រព័ន្ធ អា AI ហ្នឹងណាមិនដឹងទៅមុខទៅដឹងគ្រោះថ្នាក់យ៉ាងម៉េចទេណាបើមនុស្សខ្លះអូវក់វីឥឡូវវក់វីចឹងទេអាចមានបញ្ហាចឹងមកគេថាបច្ចេកវិទ្យាទំនើបស្លាប់កូននឹងអាទំនើបនឹងដែរគ្រោះថ្នាក់ថ្ងៃណាមួយយ៉ាងណានៃអើយខ្ញុំឃើញយ៉ាប់ហ្មងឃើញហើយដល់ពេលខ្ញុំនេះវារវល់ផងអត់បានមើលតាមដានអីទេពួកអីរវល់ពីម្សិលអព្រឹកមិញនេះបានឲ្យក្មេងៗទៅដាក់ទៀនភាសានៅពីមកសនាមួយទូលការមួយហើយក៏ត្រៀមរៀបចំដើម្បីទៅដាក់នៅស្រុកជុំគិរីខេត្តកពតនោះ18វត្តហើយមុននឹងទៅដាក់អឺទៀនភាសានោះក៏បែបជាទៅនេះទៅផ្ដល់អំណោយសម្ដេចបវរធិបតីគាត់ចែកផ្ទះឲ្យយោធិនយោធានៅស្រុកជុំគិរីដូចជាធ្វើហើយហើយ27ផ្ទះចឹងឯងខ្ញុំក្នុងនាមខ្ញុំដែរខ្ញុំអ្នកចុះមូលដ្ឋាននៅខេត្តកពតនោះដែរនៅកាន់នៅស្រុកជុំគិរីជាមួយប្តីខ្ញុំនឹងដែរហើយក៏វាឃើញបាទហើយម្យ៉ាងទៀតប្រមាណខ្ញុំនេះក៏វាពិបាកហើយខ្ញុំចាក់ចេញទៅមួយរយៈដោយសារការជួយជួយគឺជួយគឺអត់បានផលប្រយោជន៍អីទៅរងគ្រោះដោយសារគេរាយការណ៍ចេះទៅហើយការប្រមាថការទៀនហ្នឹងគឺធ្ងន់ធ្ងរដែលយើងខន្តីសេចក្តីអត់ធ្មត់នឹងធម៌ខន្តីវាអត់បានណាចឹងទេវាពិបាកទទួលយកបានចឹងយើងអ្នកនិយាយត្រង់យើងអ្នកជួយត្រង់យើងមិនដូចគេណេបនើបអែបអបលេបលើបចិត្តអ្នកធំទៅចង់ប្រព្រឹត្តអីខុសគូគេអត់មានបញ្ហាអីគេទេខ្លះទៅមានឡានដឹករហូតដល់ខូងខ្នល់ខូចខ្នល់អស់ឲ្យគេនៅក្បែរអ្នកធំគេរកអីជាប្រឹងអីអាយើងនឹងស្មោះសប្រឹងតែអត់បានប្រយោជន៍បានរងគ្រោះពាក្យសម្ដីប្រមាថការទៀនចឹងទេវ៉ាបងប្អូនកូនក្មួយអើយហើយនឹងដាក់ទៀនភាសាឲ្យចាក់ចេញក្រៅប្រទេសមករយៈជិលហត់ព្រោះយើងមិនមែនអ្នកធ្វើការងារអីយើងមិនមែនអ្នកមន្ត្រីរាជការអីតួនាទីអីហើយគេជាថាយើងនឹងចាស់ហើយឡែតឡែតនិយាយស្អីអត់មានការងារអីនោះមកនិយាយចឹងទេកុំចេះទុកឲ្យគេអ្នកចេះគេអ្នកសិតតែបណ្ឌិតសិតតែថ្នាក់ដឹកនាំកំពូលហើយហើយយើងចាំទៅមើលគេទៅចាំទៅមើលគេទៅយ៉ាងណាយ៉ាងណាយើងចាំអ៊ុតមើលអ៊ុតមើលទៅអ៊ុតមើលឆ្នាំ2027បោះឆ្នោតហ្នឹងទៅហើយអ៊ុតមើលទៅយ៉ាងណាយ៉ាងណាទៅយើងចាំទៅមើលទៅព្រោះគេមានជំនឿជឿជាក់អ្នកខ្លះសោយសុកលើកំណត់ទុកអ្នកដតីសបាយហងៃសបាយកកកេងកេងណែអត់គិតដោះសងរះអីបែបណាបែបណាទេណែឲ្យរះទឹកភ្នែកមិនទុកដោយសារណែអំពើបាបពៀនយករបស់គេធ្វើបាបគេអាហ្នឹងអឺទៅមុខទៅឯងសើចទៅឥឡូវឯងនោះកំពុងតែសើចហើយទុកអញសើចក្រោយចុះអញសើចអាណាណីអញសើចទៅអាយ៉ាស់ម៉ត់ដូចតែស្ដាយហ្នឹងប្រាប់ដឹងហើយកុំរើសដាក់ខ្លួនសោះពីណាក៏ដោយប្រាប់កុំរើសដាក់ខ្លួនណាអត់មាននិយាយប៉ះអ្នកឯងទេប្រាប់ចឹងទេខំមើលយប់9ចឹងគេថាយប់9អ្នកខ្លះស្អីអាយុកនោះណែហ្នឹងហើយយប់ភ្លើងអីហើយក៏ឆ្នាំភ្លើងទៅទៀតឆ្នាំមមីធាតភ្លើងឆ្នាំមមីគេថាឆ្នាំមមីធាតភ្លើងហើយយប់ហ្នឹងយប់ភ្លើងហ្នឹងហើយហើយចូលអាខែ7គេខែ6ខែ7ហ្នឹងគេថាយកភ្លើងយកស្អីគេចំណាអើយចេះមើលហុងស៊ុយទៅចេះស្ដាប់គេទៅខ្ញុំមិនមែនអ្នកគ្រូទាយទេបើគ្រូទាយខ្ញុំទៅដាក់កំប៉ុងជើងធូបនៅវត្តភ្នំទាយយកលុយហើយព្រោះយើងអត់ចេះលបអីកាងស្អីកាងអីគេចឹងទេមានតែប៉ុណ្្នឹងទេបងប្អូនកូនក្មួយហើយ។